ប្រព័ន្ធផ្សព្វផ្សាយរបស់ជប៉ុន NHK បានផ្សាយការពីថ្ងៃប្រហ័សម្សិលមិញថាប៉ូលីសជប៉ុនទើបទទួលបានដីកាចាប់ខ្លួនជនជាតិជប៉ុនចំនួន12នាក់នៅកម្ពុជាក្រោមការសង្ស័យពីបទឆបោកតាមប្រព័ន្ធទូរស័ព្ទជនសង្ស័យទាំងនោះត្រូវបានគេជឿថាបានធ្វើការឲ្យក្រុមហ៊ុនឆបោកតាមប្រព័ន្ធទូរស័ព្ទមួយរបស់ប្រទេសជប៉ុនដោយប្រើប្រាស់ទឹកដីកម្ពុជាធ្វើសកម្មភាពក្លែងបន្លំនិងឆបោកប្រាក់តាមទូរស័ព្ទទៅលើជនរងគ្រោះកូដៅនៅប្រទេសជប៉ុនប្រភពនៅដែលបានបញ្ជាក់ថាស្ថាប័នប៉ូលីសជប៉ុនបានបញ្ជូនអ្នកស៊ើបអង្កេតរបស់ខ្លួនមកកម្ពុជារួចហើយពួកគេក្រុងនឹងចាប់ខ្លួនជនជាតិជប៉ុនទាំង12នាក់នោះនៅសប្តាហ៍ក្រោយជនសង្ស័យទាំងនោះត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនរួចបញ្ជូនទៅមន្ទីរឃុំឃាំងនៅក្រុងបាវិតចាប់តាំងពីខែសីហាមកម្ល៉េះក៏ប៉ុន្តែថ្មីនេះប៉ូលីសជប៉ុនទើបទទួលបានដីកាចាប់ខ្លួនពួកគេវត្ថុតាងរួមមានទូរស័ព្ទដាច់ជាចានគ្រឿងនិងបញ្ជីឈ្មោះជនជាតិជប៉ុនដែលគេរាយលេខទំនាក់ទំនងដើម្បីលបងឆបោកប្រាក់ត្រូវបានអាជ្ញាធរខ្មែររកឃើញនៅក្នុងបន្ទប់ស្នាក់នៅនិងធ្វើការមួយកន្លែងរបស់ជនសង្ស័យទាំងនោះក៏ប៉ុន្តែប្រភពខាងលើមិនបានបញ្ជាក់ថាទីតាំងនោះនៅភូមិសាស្ត្រក្រុងបាវិតឬខេត្តណាមួយនៅក្នុងប្រទេសកម្ពុជានោះទេបើតាមការស៊ើបអង្កេតរបស់ប៉ូលីសជប៉ុនបានរកឃើញថាជនសង្ស័យខាងលើបានក្លែងបន្លំជាមន្ត្រីប៉ូលីសនិងតួអង្គនៃស្ថាប័នផ្សេងទៀតនៅប្រទេសជប៉ុនដើម្បីបោកបញ្ឆោតជនជាតិជប៉ុនដូចគ្នាឲ្យបង់ប្រាក់ទៅឲ្យក្រុមការងាររបស់ខ្លួនជនសង្ស័យមួយចំនួនបានប្រាប់អាជ្ញាធរខ្មែរថាពួកគេត្រូវបានគេល្បួងឲ្យមកកាន់ប្រទេសកម្ពុជាដោយសន្យាផ្តល់ការងារងាយស្រួលនិងទទួលបានប្រាក់ខែខ្ពស់ហើយក្រុមប៉ូលីសសង្ស័យថាជនសង្ស័យទាំងអស់ខាងលើបានធ្វើដំណើរមកកម្ពុជាបន្ទាប់ពីពួកគេបានឆ្លើយឆ្លងជាមួយនឹងការឃោសនាឱកាសការងារខុសច្បាប់នៅលើបណ្ដាញសង្គមអនឡាញយោងតាមទីភ្នាក់ងារប៉ូលីសជាតិជប៉ុនពុំមែនមានតែកម្ពុជាទេដែលប៉ូលីសជប៉ុនបានចាប់ខ្លួនជនជាតិរបស់ខ្លួនក្នុងបទល្មើសដូចគ្នានេះកាលពីឆ្នាំមុនប៉ូលីសជប៉ុនបានចាប់ខ្លួនមនុស្សសរុបចំនួន69នាក់នៅក្នុងប្រទេសថៃហ្វីលីពីនកម្ពុជានិងវៀតណាមពីបទចោទប្រកាន់ក្នុងការឆបោកតាមទូរស័ព្ទក៏ប៉ុន្តែ47នាក់នៃជនល្មើសទាំង69នាក់នោះត្រូវបានចាប់ខ្លួននៅក្នុងប្រទេសកម្ពុជាកម្មវិធីនេះនាំមកជូនលោកអ្នកដោយក្រុមហ៊ុនរចនានិងដេគ័រ Future Interior and Furniture និងក្រុមហ៊ុនសន្តិសុខ Cambodia E-Security Service ប្រសិនបើលោកអ្នកចង់រចនានិងសាងសង់ខាងក្នុងផ្ទះឬកន្លែងអាជីវកម្មឲ្យមានភាពប្រណិតនិងច្នៃប្រឌិតយើងសូមណែនាំ Future Interior and Furniture Future Interior and Furniture មានទទួលគូប្លង់កាត់ដំឡើងដោយម៉ាស៊ីនទំនើបជាមួយបទពិសោធន៍យូរឆ្នាំក្នុងការសិក្សាប្លង់ដំណើរការផលិតដំឡើងដោយជំនាញសុវត្ថិភាពនិងទំនួលខុសត្រូវខ្ពស់សម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងតម្រូវការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្ដល់សេវាសន្តិសុខ Cambodia E-Security Serviceសេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរាគមន៍ពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ$99ក្នុងមួយខែប៉ុណ្ណោះ